វ៉ាវលុយម៉េះគ្រាន់តែដោតភ្លើងសោះអាចរកចំណូលចូលក្រុមគ្រួសារបានតោះបងប្អូនគឺក្រុមហ៊ុនយើងខ្ញុំសូមណែនាំនៅអាជីវកម្មខ្នាតតូចមួយគឺទូលក់ភេសជ្ជៈចល័តបងប្អូនបាទគឺក្រុមហ៊ុនយើងខ្ញុំមានការនាំចូលទូចល័តពីប្រទេសចិនដោយពីក្រុមហ៊ុនពីរោងចក្រផ្ទាល់តែម្ដងបាទបាទពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អីអាចទំនាក់ទំនងមកក្រុមហ៊ុនយើងខ្ញុំបានគឺមានសេវាកម្មដំឡើងជូន25ខេត្តក្រុងទាំងអស់ហើយចំពោះទូនេះបងប្អូនគឺការប្រតិបត្តិរបស់វាគឺស្រួលបំផុតបងប្អូនគ្រាន់តែយើងចុចទៅលើ touch screen ហើយបើយើងចង់ទូទាត់សាច់ប្រាក់របស់វាគ្រាន់តែយើង scan ទៅតាមកុងធនាគាររបស់លោកអ្នកដែលប្រើប្រាស់សប្តាហ៍ថ្ងៃបាទងាយស្រួលហើយមួយវិញទៀតខ្ញុំចង់ណែនាំជាអាជីវកម្មខ្នាតមធ្យមមួយទៀតគឺពុកម៉ែបងប្អូនគឺការបោកគក់ដោយម៉ាស៊ីនទំនើបសម្ងួតទំនើបរបស់ក្រុមហ៊ុនយើងខ្ញុំដែលនាំចូលពីរោងចក្រផ្ទាល់ពីប្រទេសចិនបងប្អូនមានចំណាប់អារម្មណ៍ខាងក្រុមហ៊ុនយើងខ្ញុំមានទទួលជាសេវាកម្មលក្ខណៈជាកញ្ចប់តែម្ដងគឺបងប្អូនគ្រាន់តែកាន់សោចូលធ្វើអាជីវកម្មតែម្ដងដោយសារបងខាងក្រុមហ៊ុនរបស់ខ្ញុំខ្ញុំមានការដំឡើងជាកញ្ចប់ដេក័រហើយមានជាងជំនាញបំផុតដោយសុវត្ថិភាពរៀបចំជូនពុកម៉ែបងប្អូនគ្រប់25ខេត្តក្រុងបាទសូមអរគុណសូមជម្រាបលា។